គណៈទាំងក្នុងខ្សែអាត់សម្លេងពធ792ចឹងណាខ្ញុំកណាខ្ញុំបាទសម្ដែងអំពីអារម្មណ៍នៃសេចក្តីជ្រះថ្លារបស់ចិត្តកាលណាបើបរតនត្រ័យប្រកាសឡើងនៅគុណប្រមាណមិនបានណានឹងជាទិសដៅដែលចិត្តនឹងត្រូវទៅការវឹកហាត់អប់រំទូលមានចិត្តដោយសតិបញ្ញាដោយសទ្ធាដោយសេចក្តីជ្រះថ្លាចូលនេបនិតចិត្តដិតស្និទ្ធស្នាលទៅក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃរឿយរឿយនេះហើយដែលជាសម្បត្តិរបស់ចិត្តជានាមធម៌សម្បត្តិរបស់ចិត្តហ្នឹងកុសលភាវនាហ្នឹងជានាមធម៌ហើយហេតុអីបានជាយើងចេះតែមួយយ៉ាងគត់ប៉ុណ្ណឹងការប្រឹងប្រែងរបស់យើងហ្នឹងរត់តែសម្បត្តិសម្រាប់រូបកាយរូបកាយនឹងត្រូវការបាយប្រមាណចានមួយថ្ងៃនោះត្រូវការក្រេដេកនឹងប្រមាណត្រូវការផ្ទះនៅប្រមាណត្រូវការថ្នាំនឹងស្អីហើយមិនក៏យើងប្រឹងប្រែងទៅតែនៅក្នុងសម្បត្តិទាំងអស់ហ្នឹងសម្បត្តិរបស់ចិត្តចិត្តយើងដែរតើយើងអត់ចិត្តរស់នៅយ៉ាងម៉េចបានខ្មោចសាកសពបើអត់ចិត្តហ្នឹងតើមានចិត្តដែរបើវាមានយើងរស់នៅក្នុងโลกនេះហើយមិនក៏យើងមិនស្វែងរកសម្បត្តិឲ្យចិត្តបើសម្បត្តិរបស់ចិត្តនឹងវាដោយឡែកផ្សេងពីរូបសម្លេងក្លិនរសសម្ផស្សនោះណានឹងមកពីអីមកពីអត់បានស្ដាប់នឹងឯងទេមិនមែនហួសវិស័យអីសម្រាប់បឋជនព្រោះធម៌នេះវាមិនមែនតលព្រះអរិយឯណាបានយល់ដឹងនោះប៉ុន្តែមិនបានយកចិត្តទុកដាក់នឹងព្រះធម៌របស់ព្រះដ៏មានវិភាដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកហើយគង់ប្រថាប់នៅសពថ្ងៃតាមរយៈនៃបត្រៃបិដកអត់បានយកចិត្តទុកដាក់តើព្រះធម៌ក្នុងបត្រៃបិដកហ្នឹងយ៉ាងណាអ្នកណាអ្នកពោលអ្នកណាអ្នកសំដែងគឺព្រះពុទ្ធព្រះពុទ្ធនឹងយ៉ាងម៉េចព្រះពុទ្ធណាព្រះពុទ្ធណាព្រះសម្មាសម្ពុទ្ធណាត្រាស់ដឹងឡើងក្នុងលោកណាព្រះអង្គគង់នៅសពថ្ងៃក្នុងបិដកណាអត់ឃ្លាតពីយើងអត់បែកពីយើងទេព្រះពុទ្ធណាហើយយើងគិតទៅរស់ព្រះពុទ្ធឯណាព្រះសម្មាសម្ពុទ្ធជាទីគោរពជាទីបូជានៃមនុស្សនិងទេវតាមើលដូចដែលខ្ញុំបង្ហើយរឿងកុណាលៈជាដកមិនសំដែងអីច្រើនទៀតទេវាអត់មានរឿងអីតទៀតទេនៅតែមានការពោលរបស់ស្ដេចត្មាតដែលបានមកជាព្រះអនន្តនេរតតបោះដែលបានមកជាព្រះសិរីបុត្រហ្នឹងបានពោលគាថារួមជាមួយគ្នានឹងព្រះបរមពុរិស័ទណាធ្វើឲ្យភិក្ខុទាំង500អង្គដែលព្រះសម្មាសម្ពុទ្ធលើកយកកុណាលជាដកនឹងមកសម្ដែងហើយបានតាំងនៅក្នុងសេខភូមិជាព្រះសតាបានជាព្រះសកតាគាមីនិងជាព្រះអនាគាមីអត់មានជាបឋិជនអត់មានជាព្រះអរហន្តទេនៅក្នុងពេលដែលស្ដាប់កុណាលជាដកនឹងហើយនោះណាព្រះដ៏មានពភាណាព្រះអង្គទ្រង់ធ្វើឲ្យភិក្ខុទាំង500នឹងបាត់នៅសេចក្តីអាឡោះអាល័យក្នុងគរិវះវិស័យការគ្រប់គ្រងបុត្រភរិយាគឺអស់នៅសេចក្តីអាល័យពីបតីពីចិត្តសន្តានភិក្ខុទាំងអស់ហ្នឹងព្រមទៅដោយរិទ្ធដែលជាលោកយៈពិតមែនតែនៅក្នុងសេខភូមិជាព្រះសេកបុគ្គលតែដល់ព្រមទៅដោយរិទ្ធណាធ្វើដំណើរមកកាន់និក្រោធិរាមតាមព្រះដ៏មានពភាដោយរិទ្ធរបស់ខ្លួនរួចហើយលើកទី2ព្រះអង្គនាំភិក្ខុទាំងអស់ហ្នឹងទៅកាន់មហាវ័ននៅឃ្លាតឆ្ងាយអំពីកបិលភ័ស្តុទៅជើងភ្នំហេមពានណា មហាវ័នគឺព្រៃធំនោះឯងហើយព្រះអង្គសម្ដែងប្រកម្មដ្ឋានឲ្យដល់ភិក្ខុទាំង500អង្គនោះដើម្បីកម្មយកទីបំផុតនៅកិច្ចដែលត្រូវធ្វើណាព្រះអង្គប្រទានប្រកម្មដ្ឋានគ្រប់អង្គទាំងអស់ទាំង500មួយអង្គមួយអង្គគង់សម្រាកនៅក្នុងព្រៃធំនោះដោយប្រកម្មដ្ឋានបានសម្រេចព្រះអរហន្តគ្រប់អង្គហើយចូលមករកព្រះដ៏មានពភាកណាបានគាល់ព្រះដ៏មានពភាកក្នុងពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជាវិសុទ្ធិទេពភិក្ខុទាំងអស់ក៏ជាវិសុទ្ធិទេពទាំងគឺមានប្រតិបរិសុទ្ធផុតចាកអាសវៈកិលេសទាំងអស់សំបីដែលព្រះអង្គចេញអំពីតកូលខ្សាត់មកភិក្ខុទាំងអស់ហ្នឹងក៏ចេញពីតកូលខ្សាត់មកដូចគ្នាណារុងរឿងដល់ក្រៃលែងចឹងនៅក្នុងមហាវ័ននោះព្រះអង្គនៅដោយប្រតិស្ងប់រងាប់មិនមានលោភៈទោសៈមោហៈដែលជាគ្រឿងរំខានក្នុងប្រតិសន្តានយ៉ាងណាភិក្ខុទាំងអស់នោះក៏នៅដោយសេចក្តីស្ងប់លោភៈទោសៈមោហៈណាប្រកាសណាគុណចាស់ក្នុងពេលនោះឯងដែលព្រះអង្គទ្រង់សម្ដែងនៅមហាសមយសោតយើងហៅមហាសម័យជាសម័យដ៏ធំមួយទៀតកណាគុណចាស់ញាតិញោមទេវតាប្រអិនប្រព្រំមួយសែនចក្រវាលទៀតមកជុំគ្នាក្នុងមហាវ័ននោះណាមកពួកយៈពួកនាគគ្រុឌកន្ធប់មកទាំងអស់ណានឹងហើយនិមិត្តខ្លួនតូចតូចនិមិត្តខ្លួនតូចតូចណាមកហើយមានសទ្ធាវះព្រំជាព្រះអរហន្តទៀតចេញពីសមាបត្តិមកបាត់ព្រំទាំងអស់ក្នុងសទ្ធាវះទៅណាចេះមើលមកគាល់ព្រះរាមាភិកនៅមហាវ័នណាមកក្រោយគេទៀតរស់កន្លែងចូលអត់បាននៅលើភ្នំចក្រវាលទាំង4ទិសពោលនៅគាថាសរសើរគុណព្រះរាមាភិករស់កន្លែងចូលមិនបាននិមិត្តតូចតូចហើយនឹងចង្អៀតណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គរុងរឿងកណ្ដាលបរិស័ទដល់ក្រៃលែងអត់មាននរណាប្រៀបប្រដូចនឹងព្រះអង្គបានណានៅក្នុងមហាវ័ននោះនៅពេលដែលនៅក្នុងថ្ងៃដែលភិក្ខុទាំង500អង្គហ្នឹងមកពីសក្យៈ250មកពីកោលយៈ250សុទ្ធតែជាប់ខ្សែស្រឡាយបងប្អូនគ្នាពេលដែលលោកបានសម្រេចនៅព្រះអរហន្តផលហ្នឹងពេលហ្នឹងមានមហាសម័យជាទីប្រជុំនៃបរិស័ទគឺទេវបរិស័ទទៀតពាក្យថាទេវៈហ្នឹងទាំងព្រំទាំងអមនុស្សផ្សេងផ្សេងទៀតមកសម្បើមមែនទែនមកច្រើនណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបសពគ្រប់នៅក្នុងការសម្ដែងព្រះធម៌ដែលត្រូវប្រោសដល់បរិស័ទទាំងអស់នោះពេលខ្លះដែលមេរាធិរាជត្រូវមករំខានគឺជាពេលដែលមិនអាចសម្រេចមគ្គផលបានដល់បរិស័ទព្រះអង្គឲ្យបរិស័ទនឹងឃើញមាជាធម្មតាតែពេលនេះបរិស័ទត្រូវសម្រេចមគ្គផលទាំងមេរាធិរាជសម្ដែងរិទ្ធ មានរូបមានសម្លេងផ្សេងផ្សេងដើម្បីរំខានដល់ទេវតាព្រះសម្មាសម្ពុទ្ធព្រះអង្គអធិដ្ឋានមិនឲ្យទេវតាប្រអិនប្រព្រំទាំងអស់ឃើញរូបរបស់មាឬសម្លេងរបស់មាទៀតមុននឹងសម្ដែងព្រះធម៌ព្រះអង្គទប់ទល់ជាមួយមារាធិរាជក្នុងព្រះអត្ថកថាសម្ដែងណាមហាអត្ថកថាមហាសម័យនៅក្នុងគម្ពីរទីខនិកាយមហាវៈណាមហាសមយសោតទីខនិកាយចែកទៅជា3សីលខណ្ឌវៈមហាវៈនិងបដិកវៈក្នុងមហាវៈទៀតទីខនិកាយមហាវៈមុននឹងសម្ដែងព្រះធម៌ព្រះអង្គណាទ្រង់ពិចារណាជ្រាបដោយសពគ្រប់ទាំងអស់ឃើញថាមេរាជរាជនឹងមករំខានអរិស័ទពេលហ្នឹងគឺព្រះអង្គត្រូវទប់ស្កាត់អត់មានបណ្ដោយទេពីព្រោះជាពេលដែលពពួកជនត្រូវសម្រេចមគ្គផលព្រះអង្គអធិដ្ឋានទប់មិនឲ្យមានបញ្ហាអីទាំងអស់ជាមួយមេរាជរាជកតុកន្ទិញថាទេពបរិស័ទទាំងអស់នោះមិនភ្ញាក់ផ្អើលនឹងអំណាចរបស់ខ្លួនមិនលុះនៅក្នុងអំណាចរបស់ខ្លួនកតុកន្ទិញទៅតែហ្មងតែមេរាជរាជព្រះអង្គទ្រង់ចែកបរិស័ទទៅជា6ពួកព្រះអង្គទ្រង់ជ្រាបដោយចរិតមានរាគៈចរិតទោសចរិតមោហចរិតវិតកចរិតសទ្ធាចរិតពុទ្ធិចរិតណាពីព្រោះច្រើនណាស់ព្រះអង្គត្រូវចែកជា6ពួកទៅតាមអំណាចនៃចរិតហើយព្រះអង្គត្រូវសម្ដែងនៅព្រះធម៌តើត្រូវសម្ដែងយ៉ាងណាពេលនោះព្រះអង្គចូលឈានសម្រេចដោយមโนមយិទ្ធិនិមិត្តព្រះសម្មាសម្ពុទ្ធមកពីទិសបូមកហ្មងទៅទេវតាស្មានតែព្រះច័ន្ទរះមួយដួងទៀតហើយណាពេលប្រលុកពេញបូរមីចឹងដែលព្រះច័ន្ទមួយដួងរះហើយហ្នឹងស្រាប់តែភ្លឺមកពីទិសបូមួយទៀតថាព្រះច័ន្ទរះមួយដួងទៀតមកចិត្តទេមិនមែនព្រះច័ន្ទទេទេវបុត្រមកចិត្តអូមិនមែនទេវបុត្រទេពុទ្ធព្រះអង្គនិមិត្តមហាបរិស័កលក្ខណៈអនុព្យញ្ជនៈឆពន្ធរាំងសីទ្រង់ទ្រាយសន្តានមានបាតមានអីហើយមកគង់នៅលើអាសនៈស្មើគ្នានឹងព្រះអង្គដោយមโนមយិទ្ធិរបស់ព្រះអង្គរួចទៅតម្រូវទៅនឹងរាគៈចរិតរបស់ពួកទេវតាជាដើមនោះព្រះអង្គសម្ដែងសម្មាបរិពាជានិយសោតគឺព្រះពុទ្ធនិមិត្តសាកសួរចឹងនៅក្នុងសុត្តនិបាតបិដកលេខ54ហ្នឹងដែលព្រះសង្ឃីតិកាចារហ្នឹងយកប្រសូតហ្នឹងទៅដាក់នៅក្នុងហ្នឹងណាសុត្តនិបាតនិយាយអំពីរឿងដែលត្រូវវាចាដោយប្រពៃអ្វីខ្លះដែលត្រូវវាចាណាសម្មាបរិពាជានិយសោតតម្រូវទៅនឹងរាគៈចរិតណារួចទៅព្រះអង្គសម្ដែងកលហវិវាទសោតនៅក្នុងសុត្តនិបាតបិដកលេខ54ដូចគ្នាទៀតពុទ្ធនិមិត្តសួរព្រះសម្មាសម្ពុទ្ធវិសជ្ជនាដោះស្រាយចំពោះពួកដែលជាទោសចរិតសម្ដែងកលហវិវាទសោតរួចទៅចំពោះពួកដែលជាមោហចរិតព្រះអង្គសម្ដែងមហាវិយុអសោតណាដែលជាពួកធំមួយណាដោះស្រាយពួកដែលជាវិតកចរិតណាតម្រូវទៅតាមអធិស្ស្រ័យទៅតាមចរិតហ្នឹងព្រះអង្គដូចជាមហាពេទ្យចឹងទៅណាពិនិត្យជាបាលរោគដឹងស្គាល់សមុទ្ឋានព្រះអង្គចែកបរិស័ទទាំងអស់វិសែនចក្រវាលទាំងមក សម្ដែងចូលវិយុអសោត។ ក្នុងសត្វនិបាតទាំងអស់ទៀត ពុទ្ធនិមិត្តសួរ ព្រះអង្គឆ្លើយណា។ ចំពោះអ្នកដែលជាសទ្ធាចរិត ព្រះអង្គសម្ដែងតវត្តកៈបដិបទាសោតណា តវត្តកៈបដិបទាសោតណា។ ពុទ្ធិចរិត ព្រះអង្គសម្ដែងបុរាភេទសោត ប្រសូត6 នៅក្នុងសត្វនិបាតបិដកលេខ54 ចឹង។ ពុទ្ធនិមិត្តសួរទាំងអស់ ព្រះអង្គវិសជ្ជនាបញ្ចប់ពធទេសនា កណាគុណចាស់ជ្រាបទេ បានសម្រេចអរហត្តផលមួយសែនកោតអង្គទៀត ក្នុងមហាសមយសោត ហើយយើងហៅមហាសម័យ។ ព្រះអង្គសម្ដែងរៀបរាប់ឈ្មោះទេវតាពួកណាណាណាអីក្នុងមហាសម័យហ្នឹង មួយសែនកោត មិនមែនមួយកោតទេ មួយកោតមួយលាន មួយកោតណា 10លានណាមួយកោតទៀត មិនមែន1000លានទេ។ ក្នុងពុទ្ធសាសនានេះរាប់10លានគឺមួយកោតណា មួយកោតអញ្ចឹងគឺ10លាន ហើយមួយសែនដងនឹងសម្រេចអរហត្តផល។ ឯសោតាសកតិអនាគាមីទៀត គឺអត់រាប់ទេ រាប់មិនបាន។ នេះមួយសែនកោតកំណត់អរហត្តផលដែលកើតឡើង ឯចំណែកសោតាសកតិអនាគាគឺរាប់មិនបានទេ ព្រោះមួយសែនចក្រវាល ហើយមកនិមិត្តតូចតូចតូចជាងក្របអង្គទៀត មកណែនក្តឹះក្នុងមហាវ័នរហូតទៅខាងលើ អធិដ្ឋានកន្លែងខ្លួនឯងនៅពេញនឹងទាំងអស់ទៀតណា។ នៅក្នុងព្រះអត្តកថាមានរំលឹករឿងមួយ មានភិក្ខុមួយអង្គ លោកនៅតាមពបណ្ណទ្វីប នៅនឹងកន្លែងមួយក្នុងកុដិរបស់លោកហ្នឹង លោកស្វាធ្យាយនៅប្រសូតទាំង6ហ្នឹង សម្មាបរិពាជានិយសោត កលហវិវេទសោត។ លោកស្វាធ្យាយបាលីទាំងពុទ្ធនិមិត្តសួរ ទាំងព្រះសម្មាសម្ពុទ្ធវិសជ្ជនាណា មហាវិយុអសោត ចូលវិយុអសោត តវត្តកៈបរិបទាសោត និងបរាភេទសោត។ មានទេពធីតាអង្គមួយនៅចាំស្ដាប់នឹង ហើយអនុមោទនាសាធុសាធុសាធុណា។ ភិក្ខុសួរថាណាហ្នឹង? ខ្ញុំម្ចាស់ទេពធីតា។ ហើយមិនបានទេពធីតាអនុមោទនាអីម្លេះ? ថាមកពីខ្ញុំម្ចាស់បានស្ដាប់ជាលើកទី2។ អោចឹងទេពធីតាឯងនឹងបានស្ដាប់កាលដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅក្នុងសម័យដ៏ធំនោះហ៎? ថាបកណា។ ហើយក្នុងកាលនោះឮថាពពួកទេវតាមកច្រើនណាស់ ហើយទេពធីតាឯងនៅឯណា? ថាខ្ញុំម្ចាស់ជាទេពធីតានៅនឹងមហាវ័ននោះឯង តែដល់ទេវតាមានស័ក្តិធំមក ខ្ញុំម្ចាស់និមិត្តខ្លួនតូចហើយនឹងក៏ដោយ ក៏ត្រូវថយក្រោយរហូតមកដល់តាមពបណ្ណទ្វីបនេះឯងណា បានស្ដាប់។ ហើយស្ដាប់ឮដែរ? ភិក្ខុលោកសួរណា លោកម្ចាស់ពោលអីអញ្ចឹង ក្នុងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌ណា ដូចជាមើលមកខ្ញុំម្ចាស់រហូតអញ្ចឹង ខ្ញុំម្ចាស់អៀនផងកាលហ្នឹង ពោលប្រាប់ភិក្ខុអញ្ចឹង។ អានុភាពរបស់ព្រះពុទ្ធទាំងសម្ដែងព្រះធម៌ដល់បរិស័ទទាំងអស់ គឺបរិស័ទទាំងអស់នឹងដឹងខ្លួនឯងថាព្រះពុទ្ធសម្ដែងធម៌មករកខ្លួនគ្រប់អង្គទាំងអស់ មកសែនចក្រវាលហ្នឹង គឺនៅពេលដែលមកប្រជុំគ្នានៅចិត្តនៅឆ្ងាយឯណាក៏ដោយ គឺដឹងថាព្រះពុទ្ធសម្ដែងមករកខ្លួនអញ្ចឹងបងណា។ ទេពធីតាហ្នឹងពោអញ្ចឹង ហើយទេពធីតាអាត្មាបានស្ដាប់មកថា ក្នុងកាលនោះពពួកទេវតាបានសម្រេចអរហត្តផលដល់ទៅមួយសែនកោត ទេពធីតាឯងបានសម្រេចដែរអត់ទេ? ចឹងបានសម្រេចជាព្រះអនាគាមី នៅក្នុងនោះគឺព្រះអនាគាមីរាប់ចំនួនមិនអស់ទេ ខ្ញុំម្ចាស់អត់ទេ។ អញ្ចឹង ទេពធីតាឯងបានសកតាគាមីហ៎? ខ្ញុំម្ចាស់អត់ទេ។ អញ្ចឹងទេពធីតាឯងបានសោតតាហ៎? លោកម្ចាស់ដឹងសួរដេញដោលអីពេកទេ។ តាមពិតទេពធីតានឹងបានសោតាបត្តផលទៀត។ អាត្មាចង់ឃើញទេពធីតាឯង ខ្ញុំកណាអត់ឲ្យឃើញទាំងអស់ទេ ដោយអំណាចដែលខ្ញុំកណាបានជ្រះថ្លាស្ដាប់ព្រះធម៌លោកម្ចាស់សម្ដែងត្រូវទៅតាមពុទ្ធវចនៈគ្រប់បទគ្រប់បែប ដូចដែលព្រះអង្គសម្ដែងមកទាំងអស់ អត់មានខុសមួយម៉ាត់ណា។ ខ្ញុំកណាប្រកេនលោកម្ចាស់ឃើញ គ្រាន់តែលោកម្រាមដៃទៅក្នុងអាប្រហោងសោកុដលោក ភិក្ខុលោកឃើញម្រាមដៃទេពធីតា របៀបដូចជាថាប្រច័នពេញបូរមីរះឡើងអញ្ចឹង ហើយទេពធីតាក៏បានរំលឹកថា សូមលោកម្ចាស់កុំប្រមាទ ជាយាមក្នុងកិច្ចរបស់សាមណៈ ហើយក៏ទៅបាត់ទៅណា។ ហ្នឹងមានប្រវត្តិរឿងបន្តិចនៅក្នុងព្រះអត្តកថាហ្នឹងណា។ នឹងព្រះសម្មាសម្ពុទ្ធរុងរឿងដល់ក្រៃលែងចឹងណា។ ខ្ញុំកណាខ្ញុំបានប្រមូលនៅព្រះគាថាផ្សេងផ្សេង មានប្រធេរគាថា ប្រធេរីគាថាជាដើមហ្នឹង ចូលមកនៅក្នុងជំនួយសតិភាគ11ទៀត មានបាលី មានសម្រាយ មានបាលី មានសម្រាយ ទុកគ្រាន់បានទន្ទិញ គ្រាន់បានសូត្រអីចឹងទៅណា។ មានសំណួរទាំងនាងខ្ញុំអបាសិកាសវ៉ាន់ថេន សូមសួរអំពីការលះបង់និងការអស់ទៅនៃកិលេសទាំងពួងរបស់ព្រះអរិយបុគ្គល ក្នុងការលះបង់នឹងនោស្រៈអិនិងងោ ទាំងក្នុងការលះបង់និងការអស់ទៅនៃកិលេស មិនមែនហចំនួនសអឹនិងងោទេ តែហចំនួនសអឹនិងងោហ្នឹង នឹងឯងហ្នឹងដូចគ្នានឹងនោះឯងណា។ ក្នុងការលះបង់និងការអស់ទៅនៃកិលេសនេះ គឺប្រៀបដូចជាមនុស្សមានជីវិតរស់នៅ ប៉ុន្តែលែងត្រូវការ លែងដឹង លែងឮ លែងស្អប់ លែងស្រឡាញ់ លែងស្ដាយ លែងស្រណោះ លែងអាឡោះអាល័យអ្វីអ្វីនៅលើលោកនេះទាំងអស់ ប្រៀបដូចជាសាកសពដែលដេកស្ដុកស្ដឹង លែងដឹង លែងឮ ដូច្នេះដែរឬក៏យ៉ាងណា? ខ្ញុំលោកគ្រូជួយបញ្យល់ទៅ។ មិនមែនដូចសាកសពទេណា មិនមែនមិនឃើញ មិនឮ មិនដឹងនោះទេណា គឺការឃើញជាកិច្ចរបស់ចក្ខុវិញ្ញាណ ការឮជាកិច្ចរបស់សោតវិញ្ញាណណា។ វាមានអញ្ចឹង ទស្សនកិច្ចឃើញរូប សវនកិច្ចឮសំឡេង ខេយនកិច្ចដឹងក្លិន កិច្ចរបស់វិញ្ញាណ សាយនកិច្ចដឹងរស ផុសនកិច្ចដឹងផោដ្ឋពៈ។ វាមានកិច្ចរបស់ចិត្ត វាមិនមែនជាកិច្ចរបស់មនុស្សសត្វបុគ្គលណាទេណា។ ប៉ុន្តែអរិយមគ្គបានលះបង់នៅអកុសលធម៌ណាណា ហើយអកុសលធម៌នោះក៏អស់អំពីសន្តាន មិនបានប្រព្រឹត្តទៅរកអារម្មណ៍ដែលបានឃើញបានឮនោះឡើយណា។ នឹងប៉ុណ្ណឹងឯងចឹង វានៅត្រង់ដែលថាឃើញហើយឮហើយ ធំក្លិន ដឹងរស ដឹងផតថពៈហើយហ្នឹង កិលេសដែលធ្លាប់តែប្រព្រឹត្តទៅដោយលោភៈ ទោសៈ មោហៈហ្នឹង វាមិនបានចម្រើនឡើង វាមិនបានកើតឡើងប្រព្រឹត្តទៅនៅក្នុងអារម្មណ៍នោះ ដោយសារវាអត់មានអនុស័យ។ អនុស័យហ្នឹងត្រូវលះបង់ ត្រូវដាច់អស់ដោយអំណាចនៃអរិយមគ្គ។ ការឃើញការឮធម្មតាណា។ បើថាមានព្រះអរិយបុគ្គលអង្គណាលោកមកអង្គុយស្ដាប់ពធអីអញ្ចឹង ក៏យើងមិនដឹងថាខុសគ្នាពីបឋជនយ៉ាងម៉េច អង្គុយស្ងៀមដូចគ្នា អត់ធ្វើអី អត់និយាយអីចឹង វាតតែអ្នកជ្រាបទៅដល់វិរៈចិត្តឯណោះ ឬក៏ថាបានសាច់គប់នៅជាមួយយូរទៅ ក៏គង់បានដឹងថាជាមនុស្សល្អ ជាសប្បុរស តែនឹងឲ្យដឹងប្រកាសថាជាព្រះអរិយៈនោះ វាអត់មានស្អីទៅដឹងទេ។ ដូច្នេះចង់និយាយថា ជីវិតជាប្រកដីធម្មតា តែដែលជាព្រះអរិយៈ គឺមកអំពីការលះបង់កិលេសក្នុងចិត្តសន្តាន។ បឋជនក៏អាចប្រព្រឹត្តទៅបានដោយព្រះអរហន្តអញ្ចឹង នៅក្នុងអរហន្តោបោសុត ព្រះសម្មាសម្ពុទ្ធសម្ដែង នៅពេលដែលសមាទានបោសុតហ្នឹង គឺឲ្យនឹករលឹកថា ព្រះអរហន្តដាក់ចុះនៅអាជ្ញាមិនសម្លាប់សត្វ ដូច្នេះក្នុងថ្ងៃនេះយប់នេះ អាត្មាអញមិនសម្លាប់សត្វដែរ។ ព្រះអរហន្តមិនប្រព្រឹត្តអតនេទាន ថ្ងៃនេះយប់នេះ អាត្មាអញមិនប្រព្រឹត្តអតនេទានដែរ។ នឹករលឹកទៅអញ្ចឹងគ្រប់សិក្ខាបទទាំង8ទៅ នឹងឧបោសថនឹងហៅថាអរហន្តោបោសថ ឬក៏អរិយុបោសថណា។ ឧបោសថនឹងមានផលច្រើន មានអានិសង្សច្រើន ដោយអំណាចសេចក្តីជ្រះថ្លាទៅនៅក្នុងគុណនៃព្រះខៃណាស្របនោះ ហើយព្រះខៃណាស្របប្រព្រឹត្តបរិបត្តិទៅនៅក្នុងអង្គ8ហ្នឹង យ៉ាងណាអាត្មាអញក៏សម្រេចបាននៅអង្គ8នេះ ក៏ដូចជាប្រខៃណាស្របដែរ ក្នុងអង្គនៃអបោសុតណា។ គឺបឋជនអាចប្រព្រឹត្តទៅបាននៅក្នុងសិល គ្រាន់តែថាមិនបានលះនៅអនុស័យឯណានីមួយ មានទិដ្ឋានុស័យ វិជកិច្ឆានុស័យណា។ បឋជនអត់មានលះបង់អនុស័យអីបានទេណា ក្នុងចិត្តសន្តាននឹងមិនបានបន្តបងកំចាត់បងនៅកិលេសឲ្យដាច់ជាសមុច្ឆេទនោះណា។ គ្រាន់តែថាកិរិយាការប្រព្រឹត្តទៅឲ្យទានរសាសិលអីក៏បាន ចាក់តុបរិសុទ្ធសិលរបស់ភិក្ខុអី ប្រព្រឹត្តទៅបានយ៉ាងសមរម្យល្អបរិសុទ្ធណា ស្ថិតនៅក្នុងភិក្ខុអ្នកមានសិល។ បឋជនហ្នឹងជាភិក្ខុអ្នកមានសិលណា សិលបរិសុទ្ធ គ្រាន់តែថាកិលេសដែលសម្រាប់ឲ្យទ្រុសិលហ្នឹង វាមិនទាន់បានផ្ដាច់ដោយសោតាបត្តមៈ វានៅជាបឋជនហ្នឹងចឹងឯង។ តែចរិយាការប្រព្រឹត្ត អាចប្រព្រឹត្តបរិបត្តិទៅបាននៅក្នុងលោកយៈកុសលហ្នឹង។ ព្រះអរិយបុគ្គលក៏លោកមានជីវិតរស់នៅជាប្រកដី មិនមែនដូចសាកសព អត់ឃើញ អត់ឮ អត់ដឹងអីនោះឯណាណា។ វាគ្រាន់តែថាកិលេសវាមិនបានចេះតែកើតឡើងក្នុងការឃើញរូបហើយ ឮសំឡេងហើយ ដោយការស្រឡាញ់ស្អប់កប់ទាស់កំណាញ់ច្រណែនអីទៅនោះ។ ត្រូវជនវានៅមានអនុស័យហ្នឹង វាដល់កាលដល់សម័យវាត្រូវកើតឡើងចឹងណា។ នៅក្នុងសេចក្តីនេះ ប្រកាសណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ យើងរំលឹកសារឡើងវិញទៀតអំពីទុក្ខសច្ចៈណា គឺជាសច្ចៈមួយដែលព្រះអរិយបុគ្គលបានត្រាស់ដឹង។ ទុក្ខសច្ចៈនេះគឺជាឧបាទានខណ្ឌទុក្ខដែលតតតតតគ្នាក្នុងសង្សារវដ្តណា តតតតគ្នាក្នុងសង្សារវដ្ត ដែលមិនដឹងទីបំផុតខាងដើមពីត្រឹមណាមកទេ រហូតមកនិងរហូតតទៅ ដរាបណាដែលមិនទាន់បានដល់ទីបំផុត គឺជាទុក្ខសច្ចៈ។ ការឃើញទុក្ខសច្ចៈគឺឃើញជាតិទុក្ខ ជារាទុក្ខ ព្យាធិទុក្ខ មរណៈទុក្ខ សេចក្តីសោក ក្តីសឹកសួល ទុក្ខទោមនស្ស និងសេចក្តីចង្អៀតចង្អល់ជួបប្រស